បាត់កូនចៅតណាណាមកជួយអញវើយអញធ្វើបលាំងមួយតែឯងឡើងហត់អាចិត្តហើយអញចិត្តហើយណសម្អាតទេនាងមួយថ្ងៃនេះអាដាក់ឲ្យតហើយតស្អាតហ្នឹងហើយមើលក្បាច់ដាក់ក្បាច់មកអេមហ្នឹងអាបលាំង6ទឹកបងប្អូនភ្នែនព្រះ6ទឹកដាក់បលាំងឲ្យខ្វងឲ្យបងប្អូនយើងហ្មងយកទៅនេះទៅដាក់វត្តវត្តសុតផងយីដាក់ទៅវត្តសុតធ្លាប់យកព្រះអង្គខ្ញុំច្រើនដែរហ្នឹងព្រះអង្គដែលព្រះស្អាតត្រីពីរអង្គហើយយកវត្តឲ្យចាញ់មាចាញ់អីទៀតគ្រាន់បើដែរណាទឹកដៃលោកព្រះអង្គច័ន្ទមនីយកដែរមិនធម្មតាដែរណាវត្តអឺគាត់សរសើរដែលក្បាច់សាមត្រីស្អាតរបស់គ្រាន់បើដែរហ្នឹងណាបានថាបងប្អូនអើយការងារតែប៉ុណ្្នឹងឲ្យចេះតែស៊ូទៅបងប្អូនហើយធ្វើទៅបានស្អាតបានជាទៅគឺចេះតែរាប់ចេះតែរទៅហុំបានស្អាតនឹងអ្នកណាគេរាប់រយើងនឹងដឹងស្រាប់ហើយគេមិនរាប់រយើងទេបើយើងធ្វើតែបានតែម្ដងហ្នឹងគេលែងមករបដោយ។